រៀបចំជីវិតសារជាថ្មីអ្នកទាំងអស់គ្នាសូមប្រាប់ថាឆ្នាំ2025យើងអត់អាចធ្វើដូចឆ្នាំ2024ហើយបានលទ្ធផលថ្មីបានអត់បានទេយើងត្រូវតែរៀបចំជីវិតសារជាថ្មីអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាពេលនេះអ្នកទាំងអស់គ្នាត្រូវការប្រាថ្នាការសាងជីវិតចំណុចទី1ឧទាហរណ៍ថាអ្នកទាំងអស់គ្នាមានចង្គៀងអាឡាដាំងនៅក្នុងដៃហើយអ្នកទាំងអស់គ្នាមានខប្រាថ្នា3ដែលអ្នកទាំងអស់គ្នាប្រាថ្នាអីបានសម្រេចប្រាថ្នាអីបានសម្រេចតែអ្នកទាំងអស់គ្នានឹងប្រាថ្នាអីភាគច្រើនអូយប្រាថ្នាទ្រព្យសម្បត្តិលុយឡានផ្ទះវិឡាអូសតិបញ្ញាអីចឹងទៅអ្នកទាំងអស់គ្នាឃើញអត់អំឡុងពេលដែលយើងសុំគេណាគឺយើងរកនឹកឃើញប្រយតែបើសិនជាឲ្យយើងរៀបចំជីវិតនៃការនិយាយនៃការគិតនិងអារម្មណ៍គឺយើងធ្វើអត់បានទេបើសិនជាអ្នកទាំងអស់គ្នាស្គាល់ច្បាប់ស្រូបទាញណាគ្រូយធីសូមអធិស្ឋានណាអានេះគឺជំនឿបើសិនជាអ្នកទាំងអស់គ្នាស្គាល់ច្បាប់ស្រូបទាញអ្នកទាំងអស់គ្នានឹងដឹងថាការគិតការនិយាយនិងការគិតនិងអារម្មណ៍របស់យើងគឺមានឥទ្ធិពលលើជីវិតយើងទាំងស្រុងឧទាហរណ៍ថាអ្វីដែលអ្នកទាំងអស់គ្នាមានប្រចាំថ្ងៃមិនថាលុយឡានឬផ្ទះវិឡាអ្នកទាំងអស់គ្នាកើតចេញពីការគិតអតីតពិតឬមិនពិតតើមើលខ្លួនឯងកុំជឿខ្ញុំអ្វីដែលអ្នកគិតអ្វីដែលអ្នកនិយាយអ្វីដែលអ្នកបញ្ចេញអារម្មណ៍អតីតហើយខណៈពេលបច្ចុប្បន្នតើអ្នកមានគ្រប់បែបយ៉ាងនៅអ្វីដែលអ្នកគិតពិតឬមិនពិតគេខ្វល់ថាអ្នកចង់បានអីត្រូវការអីឲ្យតែអ្នកនិយាយអ្នកគិតអ្នកបានទាំងអស់ឲ្យតែអ្នកនិយាយអ្នកគិតអ្នកបញ្ចេញអារម្មណ៍បានទាំងអស់ហ្នឹងហើយគឺជាចំណុចមួយដែលគ្រូយន្ធីចង់ប្រាប់ថាឲ្យអ្នកទាំងអស់គ្នារៀប lifestyle ខ្លួនឯងសារជាថ្មីចង់បានអីរៀបបែបហ្នឹងចង់បានអីរៀបបែបហ្នឹងចង់បានអីរៀបបែបហ្នឹងគ្រូយន្ធីដូចគ្នាអតីតគឺគ្រូយន្ធីដឹងឯងតែអំឡុងពេលដែលគ្រូយន្ធីដឹងពីអាចកំបាំងនៃការប្រើប្រាស់ច្បាប់ស្រូបទាញណាគ្រូយន្ធីរៀបចំការនិយាយសារជាថ្មីរៀបចំការគិតសារជាថ្មីរៀបចំអារម្មណ៍សារជាថ្មីហ្នឹងហើយគឺជាចំណុចមួយដែលគ្រូយន្ធីទទួលបានលទ្ធផលថ្មីអត់ស្រឡាញ់ពេលយប់តែយើងអាចមានកុងតាក់ចុចចុចកំងបានអត់បានទេអំពូលភ្លើងគឺយើងអាចកំងបានក៏ប៉ុន្តែព្រះអាទិត្យមានលិចមានរះបើសិនជាយើងអត់ឆ្លងកាត់ពេលយប់យើងក៏អត់អាចទទួលបានថ្ងៃថ្មីដែរហ្នឹងហើយគឺជាចំណុចមួយដែលបើសិនជាយើងទទួលបានក៏យើងត្រូវឆ្លងកាត់យើងទទួលមិនបានក៏យើងត្រូវឆ្លងកាត់ឧទាហរណ៍ថាមនុស្សស្រឡាញ់គ្នាពីរនាក់សុខសុខបាយគ្នាណាទោះបីអ្នកទទួលស្គាល់មិនបានក៏អ្នកត្រូវឈឺចាប់អ្នកទទួលស្គាល់បានក៏ត្រូវឈឺចាប់ដែរក៏ប៉ុន្តែគ្រប់បែបយ៉ាងគឺត្រូវការពេលវេលាជាអ្នកដោះស្រាយឧទាហរណ៍ថាគ្រូយធីមុតដៃកន្លែងនេះចឹងណាអញ្ចឹងមុតភ្លាមគ្រូយន្ធាអាចព្យាបាលជាភ្លាមភ្លាមបាននេះវាត្រូវឆ្លងកាត់ពេលវេលាពេលវេលានឹងចូលមកជួសជុលជាមួយនឹងរបួសមួយនឹងពេលវេលានឹងកាត់បន្ថយការឈឺចាប់ម្ដងតិចម្ដងតិចដូចគ្នាគ្រប់បែបយ៉ាងទទួលស្គាល់ឲ្យបានច្បាប់មិនទៀងទាត់គឺទៀងទាត់បំផុតដោយសារជីវិតមួយនេះគឺទៀមទាឲ្យអ្នកទាំងអស់គ្នាបែបទទួលស្គាល់បណ្ដោយ realistic អ្នកទទួលបានក៏អ្នកត្រូវឆ្លងកាត់អ្នកទទួលមិនបានក៏អ្នកត្រូវឆ្លងកាត់ដែរអញ្ចឹងពី lifestyle នេះគ្រូយន្ធីសូមចែករំលែកហើយគ្រូយន្ធីក៏អនុវត្តដូចគ្នាដោយក្តីស្រឡាញ់។